បាទត្រង់មេរៀននេះគឺខ្ញុំសូមបង្ហាញបងប្អូនត្រឹមតែកន្លែងនេះនេះត្រង់កន្លែងនេះយើងឲ្យវាស្ដើងនេះយើងយក opacity ត្រង់នេះទេខ្ញុំយក 100% ច្បាស់ឡើងវិញណាអញ្ចឹងខ្ញុំយក 10% អញ្ចឹងណាឲ្យវាស្ដើងឬក៏យក 5% ឲ្យវាស្ដើងកាន់តែខ្លាំងហើយត្រង់កន្លែងយើងចាក់ពណ៌ខៀវហើយ insert logo CSR ធម្មតាទេហើយត្រង់នេះកាត់ធម្មតាបាទខ្ញុំនឹងលើកនេះដាក់ត្រង់កន្លែងនេះវាធំដែរនេះអញ្ចឹងខ្ញុំនឹងយកត្រង់កន្លែងនេះយកនៅយកកុំដាក់យក stroke វាអូអានេះក្របមួយមួយយកនៅចឹងដែរបាទហើយយើងដាក់ពណ៌វិញដាក់ពណ៌ខៀវអានេះអានេះដូចគ្នាដែរយកនេះមកហើយត្រង់នេះដាក់ពណ៌ខៀវវិញចឹងដែរអានេះយកនៅok ok ប៉ណ្ណឹងបានហើយហើយមើលឃើញទេយើងចាប់ដើមយកវាមកដាក់ហើយយើងអាច control r ដើម្បីបន្ថែមដាក់នឹងដាក់ឲ្យវារត់ទៅណាអញ្ចឹងយើងក្របវាវិញមកបាទលើកវាមកដាក់ប៉ណ្ណឹងហេហេប៉ុណ្ណឹងមកប៉ុណ្ណឹងតែដាក់11ឬក៏10អត់បានក្របព័ន្ធនឹងទេអត់បានក្របមែននឹងបានចាប់ទៅអញ្ចឹងក្របតាមនឹងមួយតាអូខេឥឡូវខ្ញុំនឹងលាក់អានឹងលាក់អានេះសិន object hide អានឹង object hide ដែរទេយើង group អានេះសិន mouse ដាក់មក group mouse ដាក់ group អីអានទៅអាយ zoom បងនឹងវិញមកចាំមកវិញអូខេចឹង copy អានឹងឡើងមកអានេះគួរតែដាក់ពណ៌អីមួយនេះដាក់ពណ៌អីគេដាក់ពណ៌វាហើយទៅ
្ញុំដូចជាចង់ដាក់ពណ៌សពណ៌សយទៅហើយ design ទៅលើអានឹងទៀតអូខេប៉ុណ្ណឹងបានគេ copy ឡើងមកចឹងខ្ញុំទៅ save mail yahoo.com ចាំមកអត់ទៅចាអត់ទៅហំដាក់គាត់អត់ដូរឲ្យអត់ចាអានេះអាជួបធំទាំងអស់អូខេទៅយកយកហើយមកធំពេកបាទធំពេកយើងមិនបាច់ដាក់វិសូនទេហើយយើងយ៉ាយើងធ្វើបែបនេះទៅគំឲ្យវាខាត់ space ពេកប៉ុណ្ណឹងមកអានេះ second ni se queda ni cada día Twitter ก็ again
ូខេឥឡូវអានេះយើងឧទាហរណ៍ថាដាក់ធ្វើនេះចុះអានេះឧទាហរណ៍ថា teacher វាប្រើស្អីផ្សេងទៅអានេះខ្ញុំឧទាហរណ៍ថាFacebook ដែរថាឈ្មោះ Facebook អូអត់ client ទេដូចថាយើងអាចបានដាក់ icon Facebook okay okay ឡប់មិនចោលបាទអរគុណច្រើនយើង save មើលសិនយើង save ទៅសិនสมิตาภาพ4ไอภาพ10ตาจอมคือสันพัดดับถ้ามาสับบีมือถือนะจังล็อกให้เธอทำหน้าอ้อยสักจะได้ล็อกมันจอบาក្រុមមកអត់ចិត្តអីខេហើយខ្ញុំដាក់ small វាមកដាក់ effect style line drop ចិត្តទៅវាយូរមកឃើញអញ្ចឹងអូខេទៅដល់ហើយក្រុមចិត្ត expand
អានដាក់ទៅលើវិញសមោវិញសមោទៅលើវិញលើសមោអរិសមមកលើចឹងវិញដាក់ឡើងមក